អ្នកទស្សនជាតិអាមេរិកនៅកូរ៉េខាងជើងបានប្រកាសថាបានបណ្ដឹងចាញ់ពីទឹកដីកូរ៉េរួចប្រហែលនោះឈ្មោះថា Mary Newman អាយុ85ឆ្នាំជាទីហ៊ានជាងចាស់សម័យសង្គ្រាមកូរ៉េលោកតែមានបញ្ហាបេះដូងញឹកញាប់ក្រុងព្យុងយ៉ាងប្រាប់ថាការបលែងរូបលោក Newman នេះគឺធ្វើឡើងក្នុងមូលហេតុមនុស្សធម៌ អញ្ញាធូកូរ៉េខាងជើងបានចាប់ខ្លួនរូបលោក Mary Newman កាលពីថ្ងៃ26ដុល្លារកន្លងទៅនៅក្នុងយន្តហោះមួយគ្រឿងដែលត្រូវចាក់ចៀមពីទីក្រុងឃ្យុងយ៉ាងលោក Newman បានចូលមកក្នុងទឹកដីកូរ៉េខាងជើងក្នុងនាមលោកជាអ្នកទេសចរ កូរ៉េខាងជើងបានចោតរូបលោកថាបានធ្វើសកម្មភាពប្រឆាំងរដ្ឋអភិបាលក្រុងព្យុងយ៉ាងមើលងាយមើលថោកប្រព័ន្ធសង្គមនិយមកូរ៉េខាងជើងដែលផ្ទុយទៅនឹងទស្សនៈដ ਾਇ ទិសចាររបស់លោកហើយកូរ៉េខាងជើងក៏បានចោតលោកញូម៉ាន់ដែរថាគាត់ពីលោកញូម៉ាន់ធ្វើជាតិហ៊ានក្នុងសម័យសង្គ្រាមកូរ៉េចន្លោះឆ្នាំ1950និងឆ្នាំ1953លោកញូម៉ាន់ធ្លាប់បានធ្វើការសិក្សានិងបានសម្ឡេងតិហ៊ានកូរ៉េខាងជើងនឹងជនស៊ីវិលជាច្រើនរូប កាលពីថ្ងៃ30ខែកក្កដារដ្ឋាភិបាលក្រុងជុងយ៉ាងធ្លាប់បានប្រកាសថាខ្លួនមានជនជាតិអាមេរិកកាន់យូម៉ាន់រូបនេះនៅក្នុងដៃបន្ទាប់ពីនោះមកអាមេរិកបានជំរុញឲ្យក្រុងជុងយ៉ាងដោះលែងលោកយូម៉ាន់ជាបន្ទាន់ការប្រកាសថាបានបណ្ដាញរូបលោកយូម៉ាន់ពីទឹកដីកូរ៉េខាងជើងនៅពេលនេះត្រូវបានអាមេរិកនិយាយថ្កោលទោសជាការសម្រេចចិត្តបែកវិនិច្ឆ័យកូរ៉េខាងជើងបានប្រកាសបណ្ដាញជនជាតិអាមេរិកកាន់ពីទឹកដីខ្លួនចំពេលដែលអនុប្រធាននាយករដ្ឋមន្ត្រីអាមេរិក Joe Biden កំពុងទស្សនកិច្ចកូរ៉េខាងត្បូងជាទស្សនកិច្ចសំខាន់នៅអាស៊ីបន្ទាប់ លោក Biden បានទស្សនកិច្ចនៅជប៉ុននិងចិនរួចមក។ដោយឡែកក្រុង Washington ក៏បានស้มអෞការីខាងជឿដោះលែងលោក Kennedy ដែលជាពលរដ្ឋអាមេរិកមួយរូបមានដើមកំឡៃជាជួនចិត្តកូរ៉េផងដែរ។លោក Kennedy ជាប់ចាប់ពីបတ်ចង់ផ្តួលរដ្ឋាភិបាលក្រុងភียงយ៉ាងនិងបានទទួលទោសឲ្យធ្វើការក្នុងជំរំលត់ដំ15ឆ្នាំ។